រូវថ្មីផ្លែរសជាតិឈ្ងុយឆ្ងាញ់ហូបូទឹកដោះគោរសជាតិផ្លែឈើមានរសជាតិដើមសម្ពាងបៃជូរនិងស្ទ្រូប៊េរីសម្បូរដោយវីតាមីនធ្វើឲ្យសុខភាពល្អកម្លាំងមាំមួនជាមួយអបការពិសេសអ្នកនឹងបានព្រៀមៗពីក្នុងកម្រិតដល់មួយដល់2000រៀលទឹកដោះ2ចុះផ្លែ 50% ហូបូក្រឡុកកាន់តែឆ្ងាញ់